ទោះបីជាមានរឿងអ្វីកើតឡើងក៏ដោយ សូមកុំឈប់ច្រៀង ឥឡូវនេះសូមចាប់ផ្ដើមនៅវិញ្ញាសារបស់យើងដូច តទៅ ការប្រកួតជុំទី3វិញ្ញាសាទី2ផ្លូវដំបងយ៉ា អរសាទរដល់គ្នា ឥឡូវនេះបាទបរោះសង្ហាសូណូប្រាកាយទៅជាមនុស្សពេញបោ សង្ហាអត់បងប្អូនមនុស្សពេញបោសង្ហាអត់សង្ហាអត់បាទសង្ហាសូមកម្លាំងចិត្តមួយទៀតជូនលោកហ្សូណូ បាទប៉ុន្តែត្រូវធ្វើយ៉ាងណាច្រៀងមិនក៏ដោយកុំឈប់ណាហើយធ្វើមិនឲ្យបងប្អូនយើងគាត់បាទពេញចិត្តទៅបោះឆ្នោតឲ្យបន្តទៅវគ្គផ្ដាច់ប្រត់បាន បាទ យល់ទេសូណូ យល់ហើយ បាត់បាត់អីគេមិនហ្នឹងបាត់អីគេ កុំស្អប់ប្រុសភ្នំពេញ កុំស្អប់ប្រុសភ្នំពេញបាទ ច្រៀងដើររំហ៎មួយមួយអញ្ចឹងហ្មងណា បាទ ហើយសូមជម្រាបជូនថាប្រអប់មួយមួយគឺបាទក្នុងកន្លែងមួយមួយគឺមានលុយបើសិនជាសូណូយកបាននឹងលុយរបស់សូណូហើយ ដឹងលុយដឹងអី តែមើលឃើញអត់អត់ឃើញ អត់ អត់ស្អីអត់ស្អី អីទេបាទ មើលហ្មងនេះ អត់ផលអូខេឥឡូវនេះសូមជម្រាបជូនលក្ខខណ្ឌម្ដងទៀតទោះបីជាមានរឿងអ្វីកើតឡើងក៏ដោយ សូមកុំឈប់ច្រៀង ឥឡូវនេះសូមចាប់ផ្ដើមនៅវិទ្យាសាស្ត្ររបស់យើងនេះមានឈ្មោះថា ផ្លូវលួប្រលើ Hela Karaoke Cambodia សូមចាប់ផ្ដើម រំអស់គ្នា យោ នៅឯណាទៅខ្ញុំបានជួបស្នេហ៍ស្មោរកមិនបានសូមនៅឯទីក្រុងភ្នំពេញ ទៅមកទៀតទៅមកទៀត ទីបំផុតមកដល់ដែនដីអេសានមកចិត្តទីឋានជូនចិត្តលោកទីណាទាំងទាំងវិញទាំងប៉ុន្តែមានម្នាក់ធ្វើឲ្យខ្ញុំលងស្រឡាញ់ មុខក្រាំងដៃស្អិតក៏មិនដែរមកកុំគិតបងខុសកុំស្អប់ប្រោបនំពេញគុណទីខ្ញុំបានជួបឯស្រឡាញ់ ទៅមកទៀតទៅមកទៀតទៅមកទៀត ក្រាំងដៃស្អិតក៏មិនតែចឹងមកបងខុសកុំស្អប់ប្រោបនំពេញគុណទីខ្ញុំបានជួបឯស្រឡាញ់ប៉ុន្តែ មកទៀតមកទៀត ចិត្តបស្អន់ស្រស់ស្អាតទៅដូចធម្មជាតិពេលគង់ជាញីសុំជួយចែកកើត្រាត្រើ តាមខំឡើយខំឡើយ អូចែកខាងឆ្លើយអោស្នេហា លុយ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 មកមកក្រែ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 លុយចើយោយោយោ ក្នុងពេញ អើលុយលុយលុយទៅដល់លុយ មណ្ឌលគិរីខ្ញុំបានជួបពេញស្រឡាញ ឆ្វេងឆ្វេង ប៉ុន្តែជីវិតរូបបែបទៅ លុយលុយលុយ មុខក្រៃមិនស្អិតក៏ប៉ុន្តែจึงអូមណ្ឌលគិរីខ្ញុំបានជួបពេញស្រឡាញ់ចូលចិត្តជីវិតរូបបែបសាមញ្ញសើ លុយលុយមកលុយ តាមតាមទៀត តោះទៅមកទៀត អូខេទៅមកទៀតមកទៀត ទៅមកទៀតមកទៀត ដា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  អីជាងចប់ហើយ អេតទៀតអត់ទៀតតទៀត ជាងចប់ក៏ត្រូវតែឆ្លងកាត់ទៀតដែរ ដាដាដា អត់ទេមែនទេនេះអើយខ្ញុំភ័យមកនេះ អត់លុយលុយនៅខាងដើមឈើឆ្វេងណៃដើមឈើឆ្វេងណៃ នេះលុយអូនេះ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 លុយអមក លោកយកលុយ លោកលុយ ជួយម៉ៃលុយអីដល់ អរគុណអរគុណឡើងឡើងឡើងជួយលោកសូណូមួយ អូសូណូបាទ យេ អដោះបៃតាបានហើយទៅ តា បាទទៅមកខាងក្រោម សូណូងាកទៅមើ មើល លមើល កន្លែងមើលនេះលុយនេះលុយ អូយអេធ្វើអី លុយ អមហ្នឹងអេបាទ បាទសូមសូមដៃមួយជួយលោកសូណូមួយ សូណូបានក្លាយទៅជាមនុស្ស ប៉ោងហើយធ្វើដំណើរកាន់ចំការដំបងយក្សដែលមានសត្វគួរឲ្យខ្លាចជាច្រើនគាត់ហាក់ដូចជាវង្វេងគាត់ស្រែកខ្លាំងពេលគាត់ចាប់ប៉ះពោះហើយទីបំផុតគាត់ប្រឡាក់ស្រមកតែម្ដង ខ្លាចគេជាងគេមែនទេ ឥឡូវមិន Iron Man នេះណា អាយពេនប៉ោ អាយเป็นប៉ោឥឡូវអាយเป็นប៉ោអាយសាច់ ចឹងសូមជម្រាបជូនថាបើសិនជាលោកអ្នកពេញចិត្តដល់ការច្រៀងហើយនឹងការសម្ដែងនៅក្នុងវិញ្ញាសាផ្លូវលួសព្រលឹងរបស់លោកហ្សូណូបាទសូមកុំភ្លេចបោះឆ្នោតផ្ញើសារជាលេខ2បាទក្នុងកម្មវិធីរបស់យើង បាទឥឡូវនេះសូមអញ្ជើញបាទបេក្ខជនគឺកញ្ញាសុផាលីណាបាទសូមអញ្ជើញ អាឡាមហាញខ្លួនទទួលលទ្ធផល សាទរ បាទ ហើយចូលទៅយកលុយគេហ៎យកលុយហ៎យកលុយហ៎យកលុយទៅ ឆ្លាញ់ អត់យក 10រៀលឯណា អត់យក អើយ អូខេតោះឥឡូវសូមអញ្ជើញណាបាទ អាអរគុណ បាទអូខេឥឡូវ នេះ10រៀល អត់ទេ បាទសូមបញ្ជាក់ជូនដល់បងប្អូនដែលកំពុងតាមដានទស្សនានៅក្នុងកម្មវិធី Killer Karaoke Cambodia បើសិនជាបងប្អូនពេញចិត្តជាមួយនឹងកញ្ញាសុផាលីដាសូមបោះឆ្នោតទៅកាន់លេខ1 បើសិនជាពេញចិត្តលោកហ្សូណូសូមបោះឆ្នោតទៅកាន់លេខ2ចឹងត្រៀមហើយណាបងប្អូនដូច្នេះសូមចាប់ ចាប់ ដើមបោះឆ្នោតគាំទ្រ មុននឹងឈានចូលដល់ការប្រកាសលទ្ធផលសម្រាប់អ្នកទាំងពីរយើងខ្ញុំសូមពេលសម្រាប់បន្តិចសិន Killer